មបដិវត្តការជួជាកម្លាំងប្រដ្ឋខ្មែរដែលបិទដេញអាណានិគមឈ្លានពានកម្ពុជាកំចាត់របបផ្ដាច់ការក្រុមឃាតកកញ្ចះបាច់ជើងយួនចិនឲ្យអស់ពីប្រទេសកម្ពុជាទើបយើងកសាងសង្គមសេរីឯករាជ្យប្រជាធិបតេយ្យចរចាជាមួយនឹងចៅឈ្លានពានទឹកដីគឺបំផ្លាញជាតិពិតសក្តីជូនដំណឹងនៅថ្ងៃអាទិត្យទី22ខែមេសាឆ្នាំ2018នេះនៅវត្តវាំងសែនជ័យក្រុងប៉ារីក្នុងប្រទេសបារាំងចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង7ល្ងាចនឹងមានប្រារព្ធពិធីរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះជាង3លាននាក់ដែលស្លាប់ក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមប៉ុលពតបងប្អូនជាខ្មែរជាជនបរទេសដែលជាគ្រួសារញាតិមិត្តជាប់សាច់សាលោហិតនៃជនរងគ្រោះអាចធ្វើម្ហូបអាហារជាចង្ហាន់បង្អែមផ្លែឈើប្រគេនព្រះសង្ឃនិងចូលរួមអុជទៀនធូបបង្សកូលតាមប្រពៃណីពុទ្ធសាសនាតាមសទ្ធាជ្រះថ្លាក្នុងកតញ្ញូតាធម៌ឧទ្ទិសកុសលផលបុណ្យជូនដល់ព្រលឹងអ្នកស្លាប់ឲ្យបានគ្រប់គ្នាថ្ងៃអាទិត្យទី22ខែមេសាឆ្នាំ2018នេះគឺជាខួបទី43នៃការរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះដែលស្លាប់ដោយវេទនាក្នុងរបបកុម្មុយនីស្តខ្មែរក្រហមប្រេងផ្សៃនិយមចិនយួនតុលាការខ្មែរក្រហមកូនកាត់បច្ចុប្បន្នពុំអាចរកឃើញការពិតនិងផ្ដល់យុត្តិធម៌ទាំងស្រុងជូនប្រជាជាតិខ្មែរបានទេព្រោះជាតុលាការដែលស្ថិតក្រោមសម្ពាធនយោបាយនៃរបបហ៊ុនសែនបកប្រជាជនអតីតខ្មែរក្រហមបំរើអាណានិគមយួនដូច្នេះមានតែសេចក្តីកតញ្ញូតាធម៌នៃបងប្អូនខ្មែរនិងបរទេសជាគ្រួសារញាតិមិត្តសាច់សាលោហិតនៃជនរងគ្រោះទេដែលមានប្រសិទ្ធភាពផ្លូវចិត្តតាមប្រពៃណីពុទ្ធសាសនាអាចបញ្ជូនផលានិសង្ឃឲ្យបានដល់ព្រលឹងអស់លោកដែលស្លាប់ដើម្បីបានកើតនៅឋានសុគតិភពរៀងខ្លួនក្នុងឱកាសនេះដែរខ្ញុំសូមបន់ស្រន់ឲ្យទេវតាឆ្នាំថ្មីគឺឆ្នាំចឆ្នាំ2018នេះមកប្រសិទ្ធិពរបួងសួងសូមឲ្យព្រលឹងអ្នកស្លាប់បានកើតក្នុងសុគតិភពហើយជួយថែទាំបងប្អូនជាគ្រួសារញាតិមិត្តសាច់សាលោហិតឲ្យទទួលបានបរមសុខរកស៊ីមានបានជួបនៅសុភមង្គលគ្រប់បែបយ៉ាងកំបីក្លែងក្លៀតឡើយពីខ្ញុំបាទពូចលប្រធានសមាគមពោជវិមាននៃជនរងគ្រោះក្នុងរបបខ្មែរក្រហមប៉ុលពតសូមអរគុណទីខ្មែរសប្ដថ្ងៃរួននៅក្រមអាណានិគមចិនយួនដែលជាពេជ្ឈឃាតសម្រាប់ប្រជាពលរដ្ឋខ្មែរនៅវាលពិឃាតអស់ជាច្រើនលានអ្នកសប្ដថ្ងៃនេះទៀតយួនចិនវានៅតែបន្តប្រើល្បិចដើម្បីបំបត្តិពូជសាសន៍ខ្មែរឲ្យចេញផុតពីផែនទីពិភពលោកដោយវាគប់គិតជាមួយនឹងវងចៅបំផ្លាញជាតិតាំងខ្លួនជារដ្ឋាភិបាលខ្មែរជាយូរយារណាស់មកហើយតាមការបោះឆ្នោតបន្លំភ្នែកអន្តរជាតិនិងប្រជាពលរដ្ឋខ្មែរត្រង់នេះហើយមួយថ្ងៃពួកអតីតឆានេះវាគិតតែបំផ្លាញសម្បត្តិធម្មជាតិខ្មែរកាត់សម្លាប់ប្រជាពលរដ្ឋខ្មែរដុតផ្ទះសម្បែងរំលោភយកដីធ្លីប្រជាពលរដ្ឋតាមតែអំពើចិត្តរបស់វាចុះហេតុដូចម្តេចបានជាប្រទេសជប៉ុននៅតែបន្តការគ្រប់គ្រងឲ្យជំនួយបន្ថែមទៅលើក្រមអន្តរជាតិដោយមិនគិតពីទុក្ខវេទនារបស់ខ្មែរផ្ទុយពីប្រទេសទាំង45ដែលគេថ្កោលទោសទៅលើអន្តរជាតិផ្នែកម្ខាងហ៊ុនសែនទៅវិញតទៅនេះសូមលោកអ្នកអញ្ជើញស្ដាប់សេចក្តីអត្ថាធិប្បាយរបស់អ្នកស្រីជានាវីដែលមានខ្លឹមសារដូចតទៅបងប្អូនជនរួមជាតិយើងមិនត្រូវនាំគ្នាឆ្លក់វង្វេងមិនចេះចប់ក្នុងការចរចានោះឡើយជាពិសេសអ្នកវិភាគនយោបាយនិងអ្នកធ្វើនយោបាយបើតាំងខ្លួនថាអ្នកចេះមុននឹងវិភាគឬក៏មុននឹងធ្វើអ្វីមួយត្រូវគិតនិងពិចារណាស្រាវជ្រាវរកឯកសារប្រវត្តិសាស្ត្រឲ្យបានច្បាស់លាស់កុំឲ្យប្រជាពលរដ្ឋខ្មែរវង្វេងតទៅទៀតយើងត្រូវយល់ថាចុះហេតុអ្វីបានជាជប៉ុនមិនព្រមយល់ស្របធ្វើដូចប្រទេសទាំង45នោះដែលគេនាំគ្នា
តលទោសហ៊ុនសែនដែលហ៊ុនសែនមិនគោរពកិច្ចព្រមព្រៀងនៅទីក្រុងប៉ារី23ដុល្លារឆ្នាំ1991តែបែរជាមករកផ្លូវចរចាជាមួយនឹងចៅឈ្លានពាននោះទៅវិញប្រជាពលរដ្ឋខ្មែរទាំងអស់មិនត្រូវភ្លេចទេថាក្នុងប្រវត្តិសាស្ត្រជប៉ុនបានឈ្លានពានប្រទេសខ្មែរយើងម្ដងរួចហើយហើយក្នុងបច្ចុប្បន្ននេះសោតជប៉ុនធ្វើស្របនឹងចាក់បណ្ដោយជានិច្ចជាមួយយួននឹងចិនដែលជាពួកឃាតករសម្លាប់ពលខ្មែរក្នុងវាលពិឃាតនឹងបច្ចុប្បន្នបើយើងសម្លឹងមើលឲ្យបានវែងឆ្ងាយគឺពិតជាយល់ថាជប៉ុននេះមិនមែនជួយខ្មែរដោយស្មោះត្រង់នោះទេបើតាមប្រវត្តិសាស្ត្រគឺជប៉ុនដើរផ្លូវតែមួយជាមួយយួននិងចិនហេតុដូច្នេះបើខ្មែរនៅតែមិនយល់ថាការចរចាការបោះឆ្នោតការធ្វើសហការរួមគ្នានិងការគ្រប់គ្រងជនអវិជ្ជាឃាតករបំផ្លាញជាតិបែបនេះដែលជាហេតុមួយគាត់ធ្វើឲ្យយួននិងចិនចៅឆ្លៀនពៀនទឹកដីមានសិទ្ធិកាន់កាប់ប្រទេសខ្មែរដោយស្របច្បាប់និងប្រើអំណាចដ៏ឃោឃៅបំផ្លិចបំផ្លាញជាតិខ្មែរទាំងមូលប្រុសចិត្តកន្លះសតវត្សរួចមកហើយដែលក្រុមសង្គ្រោះជាតិនេះចូលរួមសហការធ្វើការជាមួយនឹងក្រុមយួនឆ្លៀនពៀនបើយើងមានសហជាញាណត្រឹមត្រូវបើកភ្នែកឲ្យធំធំសម្លឹងមើលឲ្យច្បាស់គឺពិតជាយល់ថាក្រុមសង្គ្រោះជាតិនេះមិនមែនសង្គ្រោះជាតិខ្មែរនោះទេគឺសង្គ្រោះជាតិយួនចិនពិតប្រាកដរួមគ្នាបំផ្លាញជាតិខ្មែរពិតពិតយ៉ាងណាមិញរឿងរ៉ាវថ្មីថ្មីកន្លងទៅនេះអន្តរជាតិគេបានទទួលស្គាល់គេបានចូលរួមសហការគ្រប់បែបយ៉ាងដើម្បីកំចាត់ចេញនៅអំពើដ៏ឃោឃៅពួកចៅឈ្លានពានទាំងនេះទៅលើប្រជាពលរដ្ឋខ្មែរស្លូតត្រង់ក៏ប៉ុន្តែក្រុមសង្គ្រោះជាតិនេះបែរជាក្រឡាស់សម្ដីហើយងាកក្បាលមករកផ្លូវចរចាចុះជួលបំផ្លាញជាតិដូចដើមល្បិចបំផ្លាញជាតិនិងឆាកល្ខោនធ្វើភ្នែកបែបនេះជាច្រើនលើកច្រើនដងមិនចេះចប់ហើយប្រជាពលរដ្ឋខ្មែរក៏ជឿមិនចេះចប់ដែរដើម្បីបញ្ជាក់ឲ្យប្រជាពលរដ្ឋខ្មែរស្លូតត្រង់យល់ឲ្យច្បាស់និងយកទៅពិចារណាថាហេតុអ្វីបានជាសំរងស៊ីប្តឹងអាខ្វាក់ហើយដកបណ្តឹងទៅវិញប្តឹងមិនចេះចប់ធ្វើល្បែងនេះគ្រប់ពេលវេលាឯកឹមសុខាវិញគេថាមិនយកខ្មែរណាធ្វើជាសត្រូវយើងមិនត្រូវឆ្ងល់ទេថាចិត្តកន្លះសតវត្សរួចមកហើយដែលឃាតករយួននឹងចិនបានសម្លាប់ប្រជាពលរដ្ឋខ្មែរក្នុងវាលពិឃាតនឹងបច្ចុប្បន្នហើយបង្ហូរពូជវារៀងរៀងខ្លួនក្នុងប្រទេសកម្ពុជាដោយទឹកបាក់ទំនប់ព្រមទាំងមានសិទ្ធិកាន់កាត់ខ្មែរថែមទៀតយើងត្រូវយល់ឲ្យច្បាស់ថាយួននឹងចិននេះឯងដែលគឹមសុខាថាមិនយកខ្មែរណាធ្វើជាសត្រូវមួយវិញទៀតគឹមសុខាគេថាមានទុះក្បត់ជាតិទុះធ្ងន់មិនអនុញ្ញាតឲ្យអ្នកណាទៅសួរសុខទុក្ខក្រៅពីគ្រួសារក៏ប៉ុន្តែគឹមសុខាមានសិទ្ធឆ្លងឆ្លើយតាម Facebook បានជាពិសេសទៅទៀតចិត្តកន្លះសតវត្សរួចមកហើយតំណាងរាសមិនព្រមការពាររាសមិនព្រមការពារទឹកដីបាត់ដីបាត់កោះបាត់ទាំងសិទ្ធិសេរីភាពប្រជាពលរដ្ឋខ្មែរស្លូតត្រង់ដែលជាម្ចាស់ទឹកដីថែមទាំងបណ្ដោយឲ្យយួនចិនហូរចូលពេញប្រទេសខ្មែរត្រួតខ្មែរពេញនគរបែបនេះតែបែរជានាំគ្នាទៅរួមសហការធ្វើការបោះឆ្នោតឲ្យអំណាចទៅចៅឆ្លៀនពៀនទឹកដីនោះទៅវិញដើម្បីកុំឲ្យបងប្អូនឆ្ងល់បន្តទៅទៀតសូមបងប្អូនស្ដាប់នៅសេចក្តីអធិប្បាយរបស់លោកសានសវិតថាតើប៉ែនសវណ្ណក្នុងគណៈបកសង្គ្រោះជាតិនេះជាអ្នកណាលោកប៉ែនសវណ្ណលោកជាកូនយួនកើតចេញពីគ្រួសារយួននៅខេត្តតាកែវនៅឆ្នាំ1949ពេលលោកអាយុបាន13ឆ្នាំលោកក៏បានចូលរួមក្នុងចលនាខ្មែរអ៊ីស្រាអែលប្រឆាំងនឹងបារាំង
รูดอลชนามาปันบนบนรอยหาสมุยคือปีชนามกลายมากรอยโยบานปรามดับนั้นโรคบานตะโจเชื่อสมาชิกคณะปะคอมมิวนิสต์ฮินดูเช่นให้เป็นน้องโลกสกอลนั่งตามอกมาក្រោយព្រឹត្តិការណ៍ដប់បំបីមីនា1970លោកប៉ែនសុវណ្ណក៏បានចូលទៅគ្រប់គ្រងពួកខ្មែរក្រហមបាទសូមជួយស្ដាប់លោករៀបរាប់ប្រាប់វគ្គនេះនៃជីវិតរបស់លោកដោយសម្លេងរបស់លោកផ្ទាល់ទៅវិញខ្ញុំបានប៉ែនសុវណ្ណដល់ពេលក្រោយ18មីនាឆ្នាំ1970ខ្ញុំទៅរៀនបណ្ដុះបណ្ដាលវិជ្ជានៅប្រទេសវៀតណាមចំណងខ្ញុំបានប៉ែនសុវណ្ណនៅក្នុងអង្គការកម្ពុជារបស់ខ្មែរក្រហមខ្ញុំនៅមួយអៀងសេរីនៅក្រសួងឃោសនាការរបស់រដ្ឋមជ្ឈមណ្ឌលសេរីរួមជាតិកម្ពុជាដោយសម្ដេចនរោត្តមសីហនុជាប្រធានបាទលោកប៉ែនសុវណ្ណបានបំពេញតួនាទីជាអគ្គលេខាធិការនៃគណៈបកបដិវត្តប្រជាជនកម្ពុជាចាប់តាំងពីថ្ងៃទី5មករា1979រហូតដល់ថ្ងៃទី5ខែធ្នូ1981បាទហើយនៅ5ខែមុននោះគឺនៅថ្ងៃទី27ខែមិថុនាឆ្នាំដដែលនោះគឺ1981លោកប៉ែនសុវណ្ណបានត្រូវយួនបើធ្វើជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតកម្ពុជានឹងគឺជំនួសហេងសំរិនលោកប៉ែនសុវណ្ណដែលតាមប្រវត្តិរបស់លោកគឺជាកូនយួនតែជាកូនយួនដែលបានចេញមុខប្រកាសថាលោកជាខ្មែរហើយក៏ការពារផលប្រយោជន៍ខ្មែរបាទបានជាខ្ញុំថាលោកប៉ែនសុវណ្ណជាកូនយួនព្រោះ Wikipedia គេថាអញ្ចឹងដោយគេបានស្រង់ព័ត៌មាននេះចេញពីឯកសាររបស់លោក Robert Aស្កាឡាពីណូនិងយូស៊ុហ្វវ៉ាណាឌីនៃវិទ្យាស្ថានសិក្សាអាស៊ីកាលពីឆ្នាំ1982របស់សាកលវិទ្យាល័យកាលីហ្វ័រញ៉ាបាទលោកប៉ែនសុវណ្ណតាមប្រភពនេះប្រភពនោះថាមានប្រពន្ធយួនជាកូនចៅរបស់មេដឹកនាំយួនបាទមានប្រភពខ្លះថាលោកនៅហាណូយនោះគំបាននៅក្នុងគុកដោយដែលអះអាងនោះទេបាទតើទៅនេះគឺជាព័ត៌មានវត្តអាលស្ដីពីលោកប៉ែនសុវណ្ណព្រោះយើងចង់ដឹងការពិតមានគេថាគេអះអាងថាគេស្គាល់បាទគេដឹងការពិតគេប្រាប់ដូច្នេះបាទគេថាអតីតរបស់លោកប៉ែនសុវណ្ណនិងមេដឹកនាំខ្មែរបច្ចុប្បន្នមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធក្រោយបានធ្វើជារបាំងផ្សែងបាទពួកអស់នឹងវាអត់មានទៅវាយដំចំភាក់អីជាមួយនឹងគេទេចឹងណាអួតថាខ្លួននឹងចូលមកបណ្ដាយួននៅពីក្រោយបាទរដ្ឋសែនកងទ័ពចូលមករលំរបបកម្ពុជាប្រជាធិបតេយ្យក្រោយពីនឹងមកលោកប៉ែនសុវណ្ណក៏បានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដោយដឹកខ្ញុំបាទបានជម្រាបមិញនេះប្រភពក៏ថាទៀតថាលោកប៉ែនសុវណ្ណជាកូនប្រសាររបស់ធម្មវណ្ដុងហើយលោកក៏ជាមនុស្សម្នាក់ដែលនាំនាងសំហៀងហៅប៊ុនរ៉ានីឲ្យមកជួបនឹងហ៊ុនសែនដោយបានដាក់លក្ខខណ្ឌជាមួយនឹងហ៊ុនសែនដែលក្នុងគ្រានោះហ៊ុនសែនបានរៀបការជាមួយនឹងអ្នកស្រីចំណានដែរហើយថាប្រសិនជាយកអ្នកស្រីសំហៀងជាប្រពន្ធនោះហ៊ុនសែនអាចនឹងបន្តជានាយករដ្ឋមន្ត្រីជំនួសលោកដូច្នេះហ៊ុនសែនក៏បានសម្រេចចិត្តលះលែងជាមួយអ្នកស្រីចំណានដែលជាមួយគ្នានឹងមានអាហ៊ុនតូជាកូនដែរហើយមានកូនម្នាក់ដែរហ៊ុនសែនក៏ទទួលយកនេះក៏ហៀងមកជាប្រពន្ធពេញច្បាប់វិញប្រហែលថានាងកេហៀងគឺជាយួនជាអ្នករៀបចំយ៉ាងទៀតលោកប៉ែនសុវណ្ណមិនបានជាប់គុកទេនៅវៀតណាមហើយរស់នៅជាមួយនឹងប្រពន្ធកូននៅទីនោះសម្រាប់មនុស្សដែលលោកប៉ែនសុវណ្ណបាននាំទៅសហរដ្ឋអាមេរិកហើយមិនបានត្រឡប់មកវិញនោះគឺជាក្មួយរបស់លោកឈ្មោះវណ្ណៈគេបានគេចខ្លួននៅទីនោះក្មួយរបស់លោកឈ្មោះវណ្ណៈនឹងបានត្រឡប់មកស្រុកខ្មែរវិញហើយក៏រៀបការជាមួយនឹងកូនស្រីពៅរបស់លោកជាស៊ីមនឹងគេថាទំនាក់ទំនងវាមានកាលនេះប្រភពបានប្រាប់ថាលោកប៉ែនសុវណ្ណផ្ទះរស់លោកកាលពីមុននៅខាងក្រោយវត្តបទុមក្នុងតំបន់របស់ក្រមអសរជន CPP តែម្ដងហើយកូនក្មួយបងប្អូនរបស់លោកប៉ែនសុវណ្ណនឹងក៏សុទ្ធសឹងតែជាមន្ត្រីចិនខ្ពស់ក្នុងជួររដ្ឋាភិបាលខ្មែរបច្ចុប្បន្ននេះហើយបច្ចុប្បន្ននេះផ្ទះរបស់លោកប៉ែនសុវណ្ណគេមិនដកហូតយកទៅទេគឺគេរក្សាទុកឲ្យកត់ដដែលចំណែកឯអ្នកដែលដឹងរឿងរបស់លោកប៉ែនសុវណ្ណភ័យច្រើនរស់នៅមិនបានយូរឡើយសម្បីតែគ្រួសារមួយកាលពីពេលដែលគាត់ទើបនឹងមកស្រុកខ្មែរថ្មីថ្មីពីអ្នកប្តីប្រពន្ធនោះជាអ្នកដែលនៅក្បែរខ្លួនហើយក៏ដឹងរឿងគ្រប់យ៉ាងរបស់លោកប៉ែនសុវណ្ណ
ប្រព័ន្ធរបស់គាត់ធ្លាប់និយាយថាប៉ែនសវណ្ណពេលដែលឡើងមកទីក្រុងភ្នំពេញម្ដងម្ដងមន្ត្រីជាន់ខ្ពស់គណៈបកស៊ីភីភីចាស់ចាស់គេតែងតែឧបត្ថម្ភមាសប្រាក់ជូនគាត់រហូតនិយាយបានមានប្រមាណផងប្តីប្រពន្ធពីរនាក់នោះក៏ស្លាប់ចោលកូនដោយសារតែជំងឺនោះទៅរីឯអង្គរៈរបស់លោកប៉ែនសវណ្ណក៏ដូចគ្នាដែរក្រោយពីគាត់បើកគណៈបកគឺគណៈបកត្រួតត្រងជាតិឬស្អីនោះ មានមហិច្ឆតាឯណាចង់សំឡាប់ខ្មែរចង់លេបយកទឹកដីខ្មែរនោះទេបាទលោកប៉ែនសវណ្ណជាអតីតនាយករដ្ឋមន្ត្រីនៃសម័យសាធារណរដ្ឋប្រជាមិត្តកម្ពុជាគឺថាលោកនួនជាបកស្រាយនៅក្នុងបន្ទុកសវនាការតុលាការខ្មែរក្រហមក្នុងនោះគាត់បាននិយាយសំឡាប់កំហុសទៅរដ្ឋាភិបាលយួនដែលមានគោលបំណងលើកត្បាក់ទឹកដីកម្ពុជាតាំងពីយូរណាស់មកហើយសម្រាប់លោកតើលោកយល់ថាលោកដឹកដៃចំពោះសម្ដីរបស់លោកនួនជានោះបាទ ក៏ប៉ុន្តែប្រការរបស់លោកនួនជាគាត់ថានេះគឺជាមហិច្ឆតារបស់យួនដែលធ្វើឲ្យខ្មែរសម្រាប់ខ្មែរចង់ឲ្យលោកបកស្រាយថាការសម្ដីរបស់គាត់នេះជាការពិតទេ ก็ประกาศรับบ้านลูกนุ่นเชียร์ก็ทานี่คือจะมาจิตาบ้านยุ่นได้เพื่อเอาขมายสำหรับขมายจังไอ้ลูกบอกสายทางการสำเร็จกับบ้านก็ได้จิตรับขมายนุ่นเชียร์ไอ้เมื่อไรให้ได้ยินตรงขมายที่เอเรนทำเป็นการกองกำลังจะเอาบุตรเอเรนกำลังอยู่ใต้มือเลยที่นุ่นบอกไม่ยอมคือจะรับเพื่อนที่นุ่นเชียร์ไม่ยอมนุ่นบอกไม่ยอมแต่ในสังคมที่ไอ้ที่นุ่นเชียร์ก็ทานี่ทำเป็นการกองกำลัง เรื่องทำไมนี่มวยเตียนส้มบองปอนสนับในสมเด็จบอกพระระบบกรมสังกรจิต ประเทศในสหรัฐอเมริกาปนโตดักเกตคือเชียร์การประเมินตัวดอลไอ้รัฐบาลที่เป็นเชียร์ตัวดอลโลกคนไทยให้ไทยมีตัวเดียดคือเป็นสมอยสหรัฐอเมริกาคุมตัวดอลในทางการชูนตัวดอลโอเทอร์ฮอลโดยเชียร์เวิลด์แบงค์ตอนนี้กี้ปิดทุกโลกสำหรับเชียร์กันใช่ตัวดอลประเทศกัมพูชาเองถ้าสหรัฐอเมริกา ก็โดยเฉพาะกิจมุ่งเน้นระบบที่ประกอบที่ปัจจุบันในโครงการและกลุ่มนิพพานเอาใจจากกลุ่มนี้ประโคตรดอลและกลุ่มนี้ดึกเศรษฐกิจหรือปฏิกิริยาผิดรูปสมริดเปรอะในปฏิรูปในปฏิอเมริกในที่จะไปในปฏิกิริยาจีนจึงให้บางทีดิขัดขยมเชิงอ้อคุณต่อสมาชิกประเทศที่แรงหลายท้ายเบอร์เซนที่เช่นเคยท่ามีการมาชดเชยเรื่องเรื่องในยุติธรรม รีดรัฐบาลได้ดึงงบประมาณสังคุชิตเช่นคิดนั่งปล่อยล็อกมาช่วยรีดรัฐบาลได้ดึงงบน้อยคณะสังคุชิตไม่ให้เช่นเฉียมมัดรบมาเจียเป็นมวยคณิตได้ก็เช่นกระดังได้ถ้าตายตรึงทุยอย่างโดดเด็กนำไว้อ่อยมัดนุ่มทุนพอประโยชน์มันออกกี้สำหรับการอยู่อ่อนไหวได้ยังดังจับบ้าแตงออกคณิหายถ้ายุ่นนั่งเช่นเจียนเนี่ยสำหรับปุยขมายขนมเวียนปีขีด บรรทัดการเชียนปีนโรโฮดมกดอลปัจจุบันก็ปันแต่จันเจียมมิดเมินชนำระบบสังกรจีตเตวิงกวนนะแต่เนี่ยกวมตรูน้อมคณิชงอลบันไตคลาพองยวนเจียมมิดเมินชนำระบบกรมหุ่นแสนจันเจียมมิดเมินชนำระบบกรมสังกรจีตตาประเจียบรวดกึดระเบียมนา การมุ่นมุ่นนี้ดังอันตรายจิตเอาดักสัมปีดเศรษฐกิจกรุบบาดยางแต่ดอลอันตรายจิตกิจจุ้ยสหการในขนมเรืองนี้ใบจีธาคลายประเจียบปวดอัดใบสมจอจ้าเตวิงคือทายยังส้มอ่อนเหยียดกาสันติเดียกที่โรงเรียนขมายนักขมาย
អ្វីដែលជាការសំខាន់ហើយគណៈបក្សសង្គ្រោះជាតិមិនចង់ឃើញទាល់តែសោះគឺសម្ពាធសេដ្ឋកិច្ចទៅលើប្រទេសកម្ពុជាយើងពីព្រោះវាប៉ះពាល់ទៅដល់ប្រជាពលរដ្ឋជាង2លានទៅ3លានអ្នកជាបន្ទាន់នឹងពេលណាអស់ទីផ្សារដូច្នេះយើងត្រូវតែរកដំណោះស្រាយឲ្យដំណោះស្រាយនេះយើងធ្វើបានរកផ្លូវដើម្បីចូលនៅក្នុងតុគឺវប្បធម៌សន្តិភាពនឹងឯងនៅក្នុងការអនុវត្តកិច្ចប្រជុំទីក្រុងប៉ារីសដូច្នេះកិច្ចប្រជុំទីក្រុងប៉ារីសអត់ទាន់ចប់អនាគតនៅមានដដែលដូច្នេះនៅក្នុងស្មារតីនេះខ្ញុំជឿជាក់ថាប្រទេសដែលជាជួយយើងនៅកិច្ចប្រជុំទីក្រុងប៉ារីសគេនឹងជួយយើងបន្តទៅទៀតដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីសុខសន្តិភាពប្រទេសជាតិយើងហើយនឹងកិច្ចប្រជុំគឺសំខាន់គឺការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌យួនចិនចូលពេញស្រុកត្រួតខ្មែរពេញនគរសំឡាប់ខ្មែរតាមចិត្តតុលាការតាមយួននឹងចិនបញ្ជាហើយថាបោះឆ្នោតដោយយុត្តិធម៌តាមកិច្ចព្រមព្រៀងទីក្រុងប៉ារីស$23ឆ្នាំ1991បែបណាបើនាំគ្នាទៅបោះឆ្នោតជាមួយយួននឹងចិនយួននឹងចិននេះសោតដែលជាឃាតកររួមគ្នាជាមួយនឹងប៉ុលពតសម្លាប់ពួយខ្មែរក្នុងវាលពិឃាតបន្តរហូតមកដល់បច្ចុប្បន្នថែមទាំងត្រួតខ្មែរទូទាំងប្រទេសហើយចិត្តកន្លះសតវត្សរួចមកហើយតើវងឃាតករនេះពួកវាបានបង្កើតកូនបានប៉ុន្មានក្បាលខ្លាំងជាងនេះទៅទៀតពួកវាមានអំណាចបង្ហូរពួយវារៀងរៀងខ្លួនឲ្យពេញប្រទេសកម្ពុជាដោយទឹកបាក់ទំនប់ហើយប្រជាពលរដ្ឋខ្មែរស្រុតត្រង់ត្រូវពួកវាដាក់ថ្នាំបំពុលតាមចំណីអាហារឲ្យស្លាប់ដាច់ពូជបន្តដោយចំនួនវាលពិឃាតខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ច្បាស់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីស$23ឆ្នាំ1991នេះគេបានចែងច្បាស់ច្បាស់ថាមាត្រា1កម្ពុជាសន្យាជាអឡារិទ្ធថានឹងថែរក្សាការពារបរណភាពទឹកដីរបស់ប្រទេសកម្ពុជាមាត្រា2គេបានចែងច្បាស់ថាត្រូវលុបចោលនៅសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនសមស្របនឹងអធិបតេយ្យឯករាជ្យបរណភាពនិងភាពមិនអាចរំលោភបាននៃទឹកដីអព្យាក្រឹតនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាមាត្រា3ភាគីផ្សេងផ្សេងទៀតនៃកិច្ចព្រមព្រៀងនេះបានសន្យាថាទទួលស្គាល់និងគោរពគ្រប់បែបយ៉ាងទាំងអស់ដល់អធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃទឹកដីអព្យាក្រឹតនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាដោយស្របតាមបទបញ្ជានៃកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសនេះរដ្ឋសភាកម្ពុជាដែលតាក់តែងរដ្ឋធម្មនុញ្ញថ្មីនាឆ្នាំ1993ក៏បានចែងច្បាស់ក្នុងមាត្រា2នៃច្បាប់កម្ពុជានេះថាបរណភាពទឹកដីរបស់ប្រទេសកម្ពុជាមិនអាចរំលោភបានជាដាច់ខាតក្នុងព្រំដែនដែលមានកំណត់ក្នុងផែនទីធ្វើនៅចន្លោះឆ្នាំ1933-1953ហើយដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិនៅចន្លោះឆ្នាំ1963-1969រដ្ឋធម្មនុញ្ញថ្មីក៏បានចែងបញ្ជាក់ច្បាស់ថែមទៀតក្នុងមាត្រា55ថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនិងឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាដោយចែងក្នុងមាត្រា2នោះត្រូវលុបចោលចុះតើយួននឹងចិនវាមានបានគោរពបូរណភាពទឹកដីខ្មែរទេហើយសីហនុនិងហ៊ុនសែនវាបានលុបចោលទេនៅសន្ធិសញ្ញាខុសច្បាប់ទាំងប៉ុន្មាននាឆ្នាំ1979-83-85និងសន្ធិសញ្ញាបំពេញបន្ថែម2005នោះបានជានាំគ្នាទៅបោះឆ្នោតថែមទៀតយើងបានដឹងបានលឺទាំងអស់គ្នាហើយថា
តើពួកនេះជាអ្នកណាក្រុមណាហើយប្រជាពលរដ្ឋខ្មែរវេទនាដល់កម្រិតណាដូច្នេះយើងជាប្រជាពលរដ្ឋខ្មែរអ្នកស្នេហាជាតិពិតប្រាកដទូទាំងពិភពលោកត្រូវប្រើទឹកចិត្តដែលយើងមានទាំងប៉ុន្មានចំពោះជាតិយើងបើបងប្អូនរស់នៅក្នុងប្រទេសខ្មែរខ្លាចពួកវាសម្លាប់យើងត្រូវសម្រេចចិត្តយ៉ាងមោះមុតបងប្អូននៅបរទេសដូចគ្នារួមគ្នាធ្វើពហិការមិនត្រូវទិញទំនិញអ្វីទាំងអស់ពីសំណាក់យួននិងចិនដើម្បីការពារជាតិយើងនិងជីវិតយើងជាពិសេសយួននិងចិនដែលលក់នៅក្នុងប្រទេសខ្មែរយើងទី1ដើម្បីការពារថ្នាំដែលមានជាតិពុលតាមចំណីអាហារព្រោះពួកវាចង់សម្លាប់ពួកយើងឲ្យដាច់ពូជទី2យើងមិនត្រូវឲ្យពួកវារោគស៊ីរងរឿងរីចម្រើនបាននៅក្នុងប្រទេសយើងជាដាច់ខាតរីឯប្រជាពលរដ្ឋខ្មែររស់នៅបរទេសវិញយើងមានសិទ្ធិថ្លៃថ្នូរមានសេរីភាពគ្រប់គ្រាន់យើងទាំងអស់គ្នាទូទាំងពិភពលោកងើបឡើងក្លាហានឡើងងើបបះបោទាំងអស់គ្នាហើយស្រែកថាយួននិងចិនចូលមកឈ្លានពានបំផ្លិចបំផ្លាញជាតិយើងព្រមទាំងបំផ្លាញសន្ធិសញ្ញាទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991និងសម្លាប់ប្រជាជនខ្មែរជាម្ចាស់ទឹកដីដោយសត្វធាតមិនមែននាំគ្នាស្រែកឲ្យដោះលែងកំសុខាហើយនឹងឲ្យសង្គ្រោះជាតិមានសិទ្ធិធ្វើការបោះឆ្នោតដូចដើមនោះទេដូច្នេះបើពួកខ្មែរគាំទ្រសង្គ្រោះជាតិមិនព្រមបំភ្លេចចោលនៅមហិច្ឆតាដ៏អវិជ្ជានេះចោលទេនោះប្រទេសខ្មែរគឺពិតជារលាយសពសូន្យបាត់ចេញពីពិភពលោកជាក់ជាមិនខានដូច្នេះគឺមានតែផ្លូវមួយគត់ដើម្បីដេញចោលឈ្លានពានឲ្យអស់ពីប្រទេសយើងរួមគ្នាងើបឡើងក្លាហានឡើងឲ្យសមជាម្ចាស់ទឹកដីទឹកដីខ្មែរគឺជារបស់យើងជាខ្មែរអ្វីអ្វីទាំងអស់គឺជារបស់យើងចាសសូមអរគុណសូមជម្រាបលាខ្ញុំបាទអ៊ូចលនៃបដិវត្តការឈូកសូមជម្រាបសួរបងប្អូនជនរួមជាតិដែលស្ដាប់បទឈូកបដិវត្តការឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកជាការតាមដានព្រឹត្តិការណ៍ជាតិនិងអន្តរជាតិដែលតាក់ទងស្ថានភាពកម្ពុជានៅក្នុងស្រុកហេងសំរិនប្រធានរដ្ឋសភាចៅបានអានសារស្ដេចសីហមុនីទីមុងសរសើររដ្ឋាភិបាលថាបានបន្តព្យាយាមអនុវត្តគោលការណ៍សាមគ្គីជាតិរវាងខ្មែរក្នុងស្រុកនិងក្រៅស្រុកថាបានខំព្យាយាមការពារជាតិសមត្ថិសង្គមដើម្បីធានាឯកភាពជាតិអធិបតេយ្យភាពបូរណភាពទឹកដីសន្តិភាពលទ្ធិប្រជាធិបតេយ្យនិងវិបលភាពតើជាសន្ទរកថាសរសេរដោយមនុស្សខ្វាក់ពីការខួរយកមកអានដោយម៉ាស៊ីនថតដោយសត្វសេកឬស្ដេចសីហមុនីសរសើរហ៊ុនសែនថាជានាយករដ្ឋមន្ត្រីដែលបានដឹកនាំរដ្ឋាភិបាលបានជោគជ័យគ្រប់បញ្ហាប្រឈមមុខដោយគតិបណ្ឌិតតើការរំលាយបកប្រឆាំងជាគតិបណ្ឌិតឬចោះការចាប់ចងកែមសខាដាក់គុកចោតពីក្បត់ជាតិចោះការរំលាយអង្គការសារព័ត៌មានឯករាជ្យនិងស្ថានីយវិទ្យុចោះការតាមឃ្លាំមើលតាមដានសង្គមស៊ីវិលលាក់គឺជាគោលការណ៍សាមគ្គីជាតិរវាងខ្មែរក្រៅស្រុកនិងក្នុងស្រុកឬតែច្បាប់ប្រមាថចេះស្ដារមហាក្សត្រដែលចូលជាធរមានកាលពីខែមីនា2017អាចដាក់គុកបុគ្គលពី1ឆ្នាំទៅ5ឆ្នាំឬបិទស្ថាប័នណាដែលប្រមាថចេះស្ដារស្ដាច់ទោះជាមកដល់ពេលនេះពុំទាន់មានការចោទប្រកាន់បុគ្គលឬស្ថាប័នណាមួយនៅឡើយក៏ដោយក៏បច្ចុប្បន្នហាក់ដូចជាពុំមានភាពច្បាស់លាស់នៅលើច្បាប់នេះទេហើយត្រូវអន្តរជាតិនិងមជ្ឈដ្ឋានជាតិផ្ដន់ទាទៀតផងព្រោះមិនដឹងជាច្បាប់នេះត្រូវបកស្រាយយ៉ាងណានៅឡើយពីរឿងលទ្ធ
ธิประเจตปไตยตากรรมประเจมินสนักตัวสปดเรจทอเจมนุสเจตหรือเตหรือก็เจสนักแบบเตวะเจตปมแมนเจมนุสเจตตากรรมประเจมินในยุรัฐมนตรีเจมนุสกอลคอสกอลเตรย์เจปิจารณาหรือก็เจสัตเดริชานคนสันอาอังธาเวทเพื่อไอเมนสันตเพียบสเทระเพียบดาวิขมิ้นปะประชังตายการปีมนเวียประกาศประเมียนท้าบาประเจี๊ยจิตขมายมันบอชนาทออยเวียการประเจี๊ยนังเมียนสังเกียมลอยเรียกขมายสำหรับจัดทานนังมันบอชนาทออยเวียคือสำหรับจัดนองเพลบอชนาทออยปะสังครัวเจ้าโดยชนะเตเวียรวมเลี้ยปะสังครัวเจ้าเจ้านี่คือจะยุติปฏิชนะชนะในอาควะในยุรัฐมนตรีคือเจียนในโยบายรัฐการบรรกรบชันแตะประเจี๊ยจิตขมายตาบำลองบำตุกระบายในวัดพนมนังเสียมเรียบการปิดง่ายดับปีเมษาชนะปีปอนดับเปลือกกันลองบอกนี่คือเจ้าใบกอระบาหุนแสนหรือซ้อมเสรีเมจัลนาระนาเซรมต่อเจ็ดขมายได้เมียนมูลฐานในดันนมะบานปาดิไซตาหุนแสนปราฟิญูหรือดำนังมันปิดดำใบจับจองแนะนโยบายประชังเตียดหรือหุนแสนมันเชี่ยวไอจับแนะโจรวมหรือนาเซขมายรมต่อเจ็ดซ้อมเสรีบานปาดิเศรษฐาคือเจ้าอำนาจอำนาจแต่ขมิ้นกาปตตุลาการพนมเปญบานกัดตัวซำเสรีดักกบประบุญชนำดาวกำบังมกขนงชนำปีปอนดับประมวยในขนงปฏิกรรมมวยในมกตุจวนในขนงนู้เมียนแต่โจรวมรับเนี้ยได้รัฐบาลจัดตกทาเจี๊ยบเพริยะก่อตัวเจ้ากิตรเจ้าทาเจี๊ยบเพริยะก่อก่อเนี้ยดังนู้เมียนแต่บัดดาในขัตบันให้ขมิ้นอาวุธเตคนแสนเจ้าทาซ้อมเสรีเจมีกบฏเจี๊ยให้ประกาศเอาจับกวาดหนึ่งคนเจ้าเชียนแนบานโจรวมขนงบ่มน้องบ่มตุกระบายในพนมเปญหนึ่งเสียมเรียบระนาเซขมายรมต่อเจี๊ยนี่เติร์คนแสนจัดทาเจเพเรก็กาปีขนงชนะปีปอนดับใบพรัวกรมซ้อมเสรีบานพนังคนแสนเตยตลากาปรมตวนอันตรเจี๊ยปีบัดอกรตกรรมประช่างมนุษย์เจี๊ยมกดอทงไงนี่รัฐอำนาจฮอนแซนบันจับสมาชิกระนาเซนิเชียงมาภายเนี่ยมกหายตัวเจียงนาก็ดอยระบบฮอนแซนปุ่มบันจับสมาชิกระนาเซนิบันเตียงอาวุธจวบเฉียวมวยในลายเต้ท้าคือเจียนนโยบายสวาสิบายเลมอดปะเปรือหรือก็เจียยศตะไปทีได้เกเจ้าสกายถาสกุดดำใบสลายอ้อยเนี่ยสลบดังวีสำหรับสกายเจ้าหรือก็ฮอนแซนบรรโตมังกรเลยเซนเต็ดดำใบบังกราบกรมประชังให้ดำใบดาวกระดับอำนาจอ่อยข้างแต่บ้านรวบชนำในกัมพูชาโหดดอลเวียเมียนอายุกายสะประมวลชนำฮอนแซนเจ้าทำเมปะส่งครัวเจ้าสำรังสีในปีกร้อยกัดบอมตุกรอบใบในพนมเปญหนึ่งซิมเรียบให้ฮอนแซนประกาศประประชิดจิตขมายท้าเวียกำปองกันกระดับสถานการณ์นี้บานเป็นได้ไฮมกดอลไงนี่ฮอนแซนประกาศท้าเวียปุ่มบานบำเพียบำเพียนสัตย์ที่มนุษย์แบบนามวยเต้ไต่เวียบานนอมมกอักการประชิดในสันติเพียบสเทระเพียบนังวิบลเพียบการได้เวียกและทำเมียนกาปนปองบำตุกระบายลอยระนาเซรมลอจีดในพรมเป็นอย่างเสียมเรียบคือนำไปเจริญบังกราบและประชังโตตัดเตี้ยรื้อรัฐบาลบังการกำลังดอลประบายมันเนี่ยดำไปกาเปียกาบอชนาทในค่ายกากดาขังมุกก็จะบอสไลน์ทาเกมเหมือนปลุยบารมปีกาโจรวมติดตัวในเนี่ยบอชนาทหรือก็ขมิ้นและสังเกตกาโนเต้สำคัญเอาแต่เมียนและโจรวมปนมานก็ได้ครองไปโจชนำขมายปวดรอดเนื้อแต่ตะอุนตะอายทาดำไลลานชนวลเนื้อแต่บรรโตไลน์ทลายครองไปโจชนำตัวจะเมียนกาอมเปียวในปีรัฐปีบาลฮอนซานก็ได้กรรมกรในโรงจักรปีคือบิโนอัพพารัลนั่งยูฟาเก
garment industry ប្រហែលជាង400នាក់បានធ្វើបាតកម្មទាមទារប្រាក់ទូទាត់ដំណាច់ឆ្នាំព្រោះថៅកែបានរត់ចោលបិទទ្វាររោងចក្រទាំងពីរនេះបើគេស្ដាប់សេចក្ដីបញ្ហុកនៃកោចប់បនដែលប្រកាសថាបើអ្នកបោះឆ្នោតចូលរួមតិចជាង 30% ក៏ដោយក៏រត់មិនអាចបដិសេធលទ្ធផលបានដែរអ្នកវិភាគយល់ថាការចូលរួមបោះឆ្នោតតិចជាង 50% ឬក៏ជិត 100% ដូចនៅកូរ៉េខាងជើងរហូតដល់ 97% ក៏ការបោះឆ្នោតនៅកម្ពុជានឹងមិនយុត្តិធម៌ត្រឹមត្រូវដែរព្រោះពុំស្របច្បាប់នៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសូមបញ្ជាក់ថាកន្លងមកនៅកម្ពុជាអ្នកចូលរួមបោះឆ្នោតកាលពីថ្ងៃ26កក្កដា1998មានជាង 93% ឆ្នាំ2003មានជាង83% ឆ្នាំ2008ច្រើនជាង 75% ឆ្នាំ2013តិចជាង 69% បោះឆ្នោតឃុំសង្កាត់2017ច្រើនជាង 90% លោកតារ៉ូកូណូរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនបានជំរុញឲ្យកម្ពុជាធ្វើការបោះឆ្នោតដោយសេរីត្រឹមត្រូវក្នុងពេលដែលលោកបានជួបជាមួយនាយករដ្ឋមន្ត្រីហ៊ុនសែនតែអង្គការព័ត៌មានត្រពងហ៊ុនសែនមាន Fresh News និង Sweet News ពំបាននិយាយពីរឿងនេះមួយម៉ាត់ក៏គ្មានដែរនៅពេលចូលឆ្នាំថ្មីនេះរដ្ឋាភិបាលខ្មែរមិនបានដោះលែងអ្នកទោសមនសិការទេតើជាការគុំគួននិងដាក់សម្ពាធបន្ថែមលើមតិប្រឆាំងឬនៅក្នុងចំណោមអ្នកទោសដែលសុំការលើកលែងទោសឬបន្ធូរបន្ថយទោសចំនួន321អ្នក50អ្នកត្រូវបានចេញពីពន្ធនាគារ42អ្នកត្រូវបានបន្ធូរបន្ថយទោសតើនេះជាយន្តការយុត្តិធម៌ឬទេនៅប្រទេសសេរីដោយអឺរ៉ុបពុំមែនស្ដេចឬប្រធានាធិបតីទេដែលចុះហត្ថលេខាលើកលែងទោសធ្វើហាក់ដូចជាខ្លួនជាប្រអិននោះឡើយគឺក្រុមពិនិត្យការអនុវត្តទោសដូចជាចៅក្រមអនុវត្តទោសដែលមានសិទ្ធិសេរីភាពលើកលែងទោសលើអ្នកទោសដែលបានអនុវត្តទោសរួចមកហើយក្នុងគោលដៅដើម្បីធ្វើសមាហរណកម្មនៃអ្នកទោសទៅក្នុងសង្គមជាតិឡើងវិញហ៊ុនសែនពោលអង្គថាវាបានសម្រេចជោគជ័យក្នុងការរំលាយបដិវត្តពណ៌នៅកម្ពុជាកាលពីឆ្នាំ2017តើជាការលាបពណ៌បកប្រឆាំងដើម្បីរំលាយបកនេះចោលមុនការប្រកួតដែលខ្លួនយល់ថានឹងចាញ់មុនរួចមកហើយឬតើបដិវត្តពណ៌ជាអំពើក្បត់ជាតិជាអុក្រិតកម្មបែបណាខ្លះចុះហ៊ុនសែនដែលកាត់ដីព្រំប្រទល់កាត់កោះនានាមានកោះត្រល់ឲ្យយួនលាក់តើពុំមែនជាអំពើក្បត់ជាតិជាក់ស្ដែងទេឬសភាចោលដែលមានដំណាងជាចោលព្រោះទទួលបានងារជាសភាដំណាងរាស្ត្រព្រោះហ៊ុនសែនដកយកពីបកសង្គ្រោះចៅមកចាយឲ្យបកត្រពងហ៊ុនសុនពេជ្រនាំគ្នាបោះឆ្នោតរើសប្រែតសភាពីររូបដើម្បីបង្ក្រប់សមាសភាពនៅប្រែតសភានៅពេលដែលស្ដេចទីងមងក៏រើសបានប្រែតសភាពីររូបដែរក្នុងនោះមានព្រះអង្គម្ចាស់អរុណរស្មីដែលជាប្អូនស្ដេចសីហនុផងដែរតែត្រូវឲ្យប្រជាជាតិខ្មែរមានមោទនភាពគោរពលើប្រែតសភាលើសភាចៅដែលធ្វើជាអង្គបោះឆ្នោតឬប្រតិភិយព្រោះក្នុងឋានៈខ្លួនជាក្រុមប្រឹក្សារាជធានីខណ្ឌស្រុកខេត្តដែលទទួលបានអាសនៈ5007អាសនៈដែលហ៊ុនសែនដកយកពីបកសង្គ្រោះចៅនេះហើយជារត់អាចក្នុងឈ្នាងតើប្រជាជាតិខ្មែរមានមោទនភាពនៅក្នុងរបបអាចក្នុងឈ្នាងបែបនេះឬទេខ្មែរនៅក្រៅស្រុកកំពុងនាំគ្នាជំរុញឲ្យមានពហិការគឺមិនចូលរួមបោះឆ្នោតក្នុងថ្ងៃ29ខែកក្កដា2018ខ្មែរក្រៅស្រុកពុំដែលបានទទួលសិទ្ធិបោះឆ្នោតដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញទេក្រោយពីគេបានបោះឆ្នោតម្ដងកាលពីឆ្នាំ1993ដែល
ែលអង្គការសហប្រជាជាតិឬអន្តរជាតិបានអនុញ្ញាតឲ្យគេចូលរួមនៅបរទេសក្រោយឆ្នាំ1993គឺឆ្នាំ1998 2003 2008 2013គេពុំបានបោះឆ្នោតទេហើយគឺសុទ្ធតែជាការបោះឆ្នោតបន្លំដូច្នេះឆ្នាំ2018បកសង្គ្រោះចៅនិងប្រជាជាតិខ្មែរក្រៅស្រុករួមទាំងបដិវត្តការឈូកនាំគ្នាអំពាវនាវឲ្យប្រជាជាតិខ្មែរដែលមានឈ្មោះបោះឆ្នោតគំនាំគ្នាចូលរួមបោះឆ្នោតដែលជាការបញ្ជាក់ថាប្រជាជាតិខ្មែរគេនាំគ្នារក្សាអំណាចរបស់គេជាម្ចាស់អំណាចទុកនៅក្នុងដៃតែអ្វីជាលទ្ធផលបើខ្មែរក្នុងស្រុកចូលរួមហ៊ុនសែននឹងទទួលបានលទ្ធានុកូលភាពទោះជាវាបានរំលាយបកសង្គ្រោះចោលក៏ដោយបើខ្មែរក្នុងស្រុកមិនបានចូលរួមឬក៏ចូលរួមបានតិចជាង 30% នៃអ្នកចូលឈ្មោះបោះឆ្នោតគឺជាភាពអាម៉ាស់នៃរបបអាខ្វាក់ហ៊ុនសែនក្បត់ជាតិកញ្ចះអាណានិគមយួនក្នុងករណីទាំងពីរខាងលើនេះអន្តរជាតិគេនឹងពំទោទួលស្គាល់លទ្ធផលនេះទេនឹងមានការដាក់ទណ្ឌកម្មធ្ងន់ធ្ងរបន្ថែមទៀតលើកម្ពុជាដូចជាការផ្អាកទិដ្ឋាការរួចមកហើយលើបកពួកក្រុមផ្ដាច់ការជុំវិញហ៊ុនសែនមានការលុបចោលការអនុគ្រោះពន្ធនាំចូលមកសហរដ្ឋអាមេរិកមកអឺរ៉ុបនៅទំនិញវិញ្ញាណភ័ណ្ឌមានខោអាវស្បែកជើងឡាក់ក្រសួងកាងារបានបើកប្រាក់ខែបូរេប្រទីនឲ្យកម្មករជាង 2,000 នាក់ដែលថាកើតបានបិទទ្វាររត់ចោល4រោងចក្របូរេប្រទីននេះគឺជាប្រាក់ដែលរដ្ឋាភិបាលបើកឲ្យកម្មករមុនពេលដែលរដ្ឋាភិបាលធ្វើការទូទាត់ជាមួយថាកើតរោងចក្រដូចជាការលក់បរិខារោងចក្រឬលក់រោងចក្រជាដើមតែបូរេប្រទីននេះពុំមានចំនួនទឹកប្រាក់គ្រប់គ្រាន់តាមមាត្រានានានៃច្បាប់ព្រោះសហជីពនានាពុំបានចូលរួមពិនិត្យរបាយការណ៍និងលក្ខខណ្ឌដែលរដ្ឋាភិបាលផ្ដល់បូរេប្រទីននេះឲ្យកម្មករទេអ្វីជាសាមគ្គីជាតិនៅកម្ពុជាអ្វីជាមូលដ្ឋានគឺសាមគ្គីជាតិត្រូវឈរលើកិច្ចព្រមព្រៀងប៉ារីស23ដុល្លារ1991ដើម្បីការពារបរណភាពកម្ពុជានិងសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យចូលលើសេចក្តីថ្លែងការណ៍រួមនៃប្រទេស45នៃក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិជារួមឈរលើឆន្ទៈប្រជាជាតិខ្មែរតាមការបោះឆ្នោតប្រជាមតិដោយសេរីត្រឹមត្រូវតាមការបោះឆ្នោតជាតិនិងថ្នាក់ក្រោមជាតិនានាតាមការរឹះរដ្ឋធម្មនុញ្ញថ្មីមួយដើម្បីរឹះស្ថាប័នរដ្ឋឯករាជ្យនានាមានសភាតុលាការរដ្ឋាភិបាលទាំងនេះគឺជាគោលការណ៍ដើម្បីប្រជាជាតិខ្មែរក្រមអតីតខ្មែរក្រហមហ៊ុនសែនប៉ុលពតទី2ក្រមរាជជននិយមសក្តិភូមិក្រមបកសង្គ្រោះចៅក្រមសាធារណរដ្ឋឬក្រមបដិវត្តការឈូកត្រូវតែគោរពទើបគេអាចឈានទៅដល់ការបង្រួបបង្រួមជាតិនិងទទួលបានគោលការណ៍យុត្តិធម៌និងផ្សះផ្សាជាតិក្នុងស្ថានភាពអាចក្នុងឆ្នាំបច្ចុប្បន្នសាមគ្គីភាពឯកភាពជាតិសន្តិភាពពុំអាចមានដូចអ្វីដែលស្ដេចទីងមោងនិងហ៊ុនសែនឬសាយឈុំហេងសំរិនបានថ្លែងប្រកាសនោះឡើយបច្ចុប្បន្នក្នុងស្ថានភាពអាចក្នុងឆ្នាំបែបនេះនឹងពុំមានការផ្សះផ្សាជាតិបានទេសង្គ្រាមបង្ហូរឈាមគឺការកាប់សម្លាប់និងអាចកើតមាននៅកម្ពុជាបានទៀតព្រោះអំពើពុករលួយផ្ដាច់ការអយុត្តិធម៌ច្បាមយកធនធានរដ្ឋធ្វើជាធនធានឯកជនគឺនឹងមានសង្គ្រាមដូចជានៅក្នុងប្រទេសលីប៊ីប្រទេសសេរីប្រទេសអ៊ីរ៉ាក់ព្រោះការធ្វើសង្គ្រាមក៏ជាមធ្យោបាយដើម្បីស្វែងរកសន្តិភាពយុត្តិធម៌សេរីភាពដែរបើគេបន្តក្នុងបរិបទអាចក្នុងឈាមបែបនេះហ៊ុនសែនអាចអនុវត្តនយោបាយឈ្នះឈ្នះដែលជាក់ស្ដែងគឺជាអំពើផ្ដាច់ការនិងកម្ពុជាពុំទទួលបានការបោះឆ្នោតដោយសេរីយុត្តិធម៌ត្រឹមត្រូវហើយសង្គ្រាមនិងសន្តិភាពអាចផ្លាស់ប្ដូរបានតែមួយប្រព្រឹត្តភ្នែករបបអាខ្វាក់ហ៊ុនសែនវាបានរំលាយបកសង្គ្រោះចោលតែជាមហាអកុសលប្រទេសចិននិងប្រទេសយួននៅតែជួយគ្រប់គ្រងនយោបាយនៃក្រុមកបតជាតិផ្ដាច់ការអាខ្វាក់ហ៊ុនសែននេះបន្តទៀតតាមរយៈរបបរាជានិយមទី2ទីមោងដើម្បីជិះជាន់ប្រជាជាតិខ្មែរបំផ្លាញធនធាននៃប្រទេសកម្ពុជា
ขมาเอ้ยกราบลางน้อมคเนียกราบเถื่อปะเดวัดกาชุกรมดอกกัมปเชียนนะรมดอกประจิตจิตขมาอ้อยเมียนเสรีเพียบเมียนลัทธิประจิตทปไตยนักอันตรายจิตกาปิทงัยประมวยเมษาลูกเสรีประเทศเนตปไตยปะเงินฮีในประเทศโกเรคันทบงเตรียบานตลากาปลอนเตียอ้อยจบปนธนิเกมาภัยบนชนำดังปีในเจ็บประดับใบเลียนประมใบแสนดอลลาร์ลูกใส่ตรายบานตุลากาตมเละการปีชนำปีปอนดับประมวยให้ละปนธนิเกจะปิดขายมีเนียปีปอนดับประมเปิลเมาปีบัดปกระลุยรวมรูปอำนาจตุมเละไอกระซาลอกเจ็บเพลกาละนี่ให้เจียระบบนิเตรัตในขนมประเทศเซรัยในเอจิปลูกอับดัลฟัตัสอัลซิซีบานจบชนาวเจ็บประเทศในตะปไดเลือกที่ปีการปิดบุญชนะมนโลกอัลซิซีตรายบานประเทศเอจิปจัดตกท่าเจียนเนี่ยช่วยรวมดอกยกอาซาประเทศเอจิปแต่ปัจจุบันโลกบานกรุบกรองประเทศเอจิปขนงกันดับได้ได้คือเจียจนพลัดการทำไมมวยเตี้ยบรรทบไปโลกมูบาระโลกอัลซิซีตัดตัวบานสำเร็จเจียงกายสับเพียร้อยนับเปลบชนะเรือประเทศเนตปไดทำไมทำไมนี่ตัวเจียรับอำนาจบานจุมรุ่นอ้อยประเทศจนเอจิปต์บอชนาทก็ประเทศจนประหารแต่สายสะเพียรอยปนกบานโจรวมครองจำนำเนี่ยบอชนาทหาสะประมุนเลียนเนี่ยไปจนมาเนี่ยเต็ดกิโลมอสตาฟามูซาบานตัดตัวสำเร็จประหารใบเพียรอยปลัวลูกไตรบานอันยาเท้าอันยาอ้อยโชว์ชมพูประชังลูกซิซีคือดำใบอ้อยประเทศจีดเอจิปต์เมียนอารามทาเกเมียนจุมเรือใต้ไปกจนเนียนเนียแต่อาจกุมเรียมดอกกาจบชนาวในลูกซิซีไตรบานรับอำนาจรกเล็กรบแบบยามันอ้อยโชว์ชมพูการปีชนำปีบอลดับบนขายอุสเพียลูกซิซีจบชนาวตัวสำเร็จกายสับประมวยกันดอกสัญญามวยเพรอยในเนี่ยโจรวมบัชนาวเป็นนู่นแต่เมียนประหารเจียห้าสับเพรอยในเนี่ยโจชมัวการปิดนำปีปอนดับมวยประเจปรัดเอจิปบันเทิบปะเดวัดประช่างโลออสนิมุบาระได้กันกับประเทศตั้งปีชนะไม่ปวมประมวยประเสมวยเมาการปีชนะปีปอนดับประมเปิลประเทศเอจิปบันตะตัวจำนัดธนะเล็กมาร้อยหกสิบมวยเลือประเทศมาร้อยแปดสิบขนงวิสัยสไรเพียบซาลปอดเมียนสไรเพียบสมาคมปลัวสไรเพียบตั้งนิตรบันกำรัดตามฉบับการปีทั้งไงมาภัยบนอุสเพียบปีปอนดับประมเปิลโลกซิซีคือจะเนกันศาสนาอิสลามแต่ลูกประชังได้ขาดปะเลฟรามุจิมองตามมาโจบายตัวดำใบบังกราบกาบาเบาทำไมทำไมนี่ดำใบจุ่มร้อนย้อยประเชียจิตเอซิปโจรวมบอชนาทรับอำนาจบานพัดดอลเชื่อลุยกะเชื่ออำนาจเซมเซนเชื่อจำในอาหาปัจจุบันประเชียจุนเอซิปคือเชื่อประเชียจุนได้คอมโตสูคำมดมันเฮียนตบโตเตเชื่อรวมกัมปเชียในแต่เชื่อระบบไอคลองเชียงปลุกที่มวยสักติงมองในเย่ไว้ไว้คือขอไปสถานกาปัดในกัมพูชาคือในเย่หนึ่งทลายกาดำไปตรอปองฮอนซันหนึ่งกาเปียระบอบปะประชาชนกัมพูชาที่ปีฮอนซันก่อทลายกาขอไปกาปัดในกัมพูชาหนึ่งขอปีจารันอันตรายคือในเย่บัญชาตื้อไว้ไว้ได้การเมียนในกัมพูชาคือดำไปบังกราบเนี่ยประชังดำไปปัวเวียไอกระดับอำนาจดอยอาวุธบันจูบันต่อติดรถแนะนำใบก่อสร้างระบบนิติรัฐกัมพูชาเติร์แต่เมียนวัตเมียนสถาบันเชิดไอการีโปลคือสถาบันใบสำคัญสำคัญเมียนสเพียได้เติร์เมียนเพียบไอการีประเทศขมายเติร์แต่ก่อสร้างสถาบันเนียนแต่งนี้ดาวชาวเลยฉันแต่ประชิดชิดขมายดาวเจียเทวรัฐธรรมนุนทำไมมุ้ยเชื่อเรือสเพียแต่งปีทำไมเชื่อตั้งรัฐพิบาลทำไมเชื่อเรือกรมประชาคมสังกัดเรียเทนีขันเนียนเนี้ยละเชื่อร่วมประชิดชิดขมายเตยแต่บ่มตุ๊บปฏิบัติการโชคดาวอาอังซาพระชาวเลยทอมมาชีดโบราณขมายเจมนุสชีดดาวชาวเลยทอมมนุนยองกาสหประชิดชิดชาวเลยสกเรนชายการในสถิมนุษย์ชาวเลือกกัดปรมเปลียงปารีมาภัยใบตุลาไม่ปลอมปรำบรายกายสมุยชาวเลือกสกเรทลายการรวมในประเทศสายสปรามในกรมปรักษาสถิมนุษย์ในกรงสุนัยทั้งไอตีมาภัยมวยมีเนื้อปีปอนดับปรำใบ
ឈលលើសម្ពាធអន្តរជាតិគឺសហរដ្ឋអាមេរិកនិងអឺរ៉ុបព្រោះការឆោជាមួយប្រទេសសេរីដូចជាសហរដ្ឋអាមេរិកតាមការដាក់សម្ពាធដើម្បីជួយដោះស្រាយបញ្ហាខ្មែរដូចជាតាមរយៈការដាក់សម្ពាធបិទផ្អាកទិដ្ឋាការដាក់សម្ពាធដកហូតការអនុគ្រោះពន្ធឬការនាំចូលទំនិញវាយនភ័ណ្ឌជាខោអាវជាស្បែកជើងគឺដូចជាអឺរ៉ុបដែលបានដាក់សម្ពាធប្រហែលគ្នាដោយសហរដ្ឋអាមេរិកដែរក្នុងការធ្វើបដិវត្តការជួបឧបសគ្គធំរបស់ប្រជាជាតិខ្មែរគឺប្រទេសយួននិងប្រទេសចិនប្រទេសយួនដែលជាប្រទេសថោកទាបហ៊ានបន្លំបោកប្រាស់ច្បាមយកដីព្រំប្រទល់និងកោះខ្មែរនានាដូចជាកោះត្រល់សុំក្រឡុំជាមួយអាខ្វាក់អនសានក្បាប់ជាតិយួនកំពុងបំផ្លាញដីសម្បត្តិជាព្រៃជារ៉ែជាទឹកធ្វើយួននុបនីយកម្មនៅកម្ពុជាតាមវត្តមាននិគមជនយួនដែលបច្ចុប្បន្នកំពុងខ្លាយជាពលរដ្ឋខ្មែរមានការជាសញ្ជាតិខ្មែរបានបោះឆ្នោតនិងកំពុងសុំក្រឡុំជាមួយបកប្រជាជនក្បត់ជាតិដើម្បីពួកគេខ្លាយជាពលរដ្ឋខ្មែររីឯប្រទេសចិនវិញគឺពុំមែនជាមហាអំណាចជួយអភិវឌ្ឍពង្រឹងប្រជាជាតិខ្មែរក្នុងការអនុវត្តនីតិរដ្ឋគោរពសិទ្ធិសេរីភាពនៃប្រជាជាតិនោះទេគេបានចូលរួមសុំក្រឡុំជាមួយខ្មែរក្រហមប៉ុលពតសម្លាប់ពលរដ្ឋខ្មែរជាង3លានអ្នកហើយនៅតែបន្តការកេងប្រវ័ញ្ចរកស៊ីលើខ្នងខ្មែរបំផ្លាញព្រៃបំផ្លាញបរិស្ថានក្នុងវិស័យនានាមានពាណិជ្ជកម្មឧស្សាហកម្មកសិកម្មច្បាមយកដីធ្លីជាដីសម្បត្តិកសិកម្មឧស្សាហកម្មអនុវត្តនយោបាយទិញក្បាលរដ្ឋាភិបាលខ្មែរទិញក្បាលស្ដេចខ្មែរបំផ្លាញប្រយោជន៍នៃប្រជាជាតិខ្មែរជាមនុស្សជាតិនិងបំផ្លាញកេងប្រវ័ញ្ចធនធានធម្មជាតិកម្ពុជាព្រោះធម្មតាប្រទេសកុម្មុយនីសគេពុំស្រឡាញ់របបប្រជានិយមទេតែដើម្បីទទួលបានផលប្រយោជន៍ជាអតិបរមាគេគាំទ្ររបបខ្មែរក្រហមប៉ុលពតហ៊ុនសែននិងរបបប្រជានិយមខ្មែរទី2បើចិននៅតែអនុវត្តនយោបាយមិនគោរពប្រយោជន៍ប្រទេសតូចតាចនឹងមិនគោរពសិទ្ធិសេរីភាពនៃប្រជាជាតិទូទាំងទេនោះប្រទេសចិននឹងទទួលការផ្ទុះកំហឹងតវ៉ាប្រឆាំងពីប្រជាជាតិទូទាំងដោយប្រជាជាតិកម្ពុជានេះជាមិនខានឡើយដោយប្រជាជាតិឥណ្ឌូនេស៊ីដែលធ្លាប់បានងើបដេញវត្តមានជនជាតិចិនម្ដងមកហើយក្នុងសម័យស៊ូហារ៉ាតូឧបសគ្គនៃនីតិរដ្ឋខ្មែរគឺរបបរាជានិយមស៊ីប៉ែដែលកំពុងគាំទ្ររបបហ៊ុនសែនទាំងបិទភ្នែកទោះជាហ៊ុនសែនធ្វើការគម្រាមបង្ក្រាបប្រជាជាតិខ្មែរដោយអយុត្តិធម៌ក៏ដោយដូចជាថ្មីថ្មីនេះក្រោយពីត្រឡប់មកពីប៉េកាំងវិញស្ដេចសីហមុនីបានធ្វើសេចក្តីថ្លែងការណ៍បែបល្ងឹតល្ងង់ទាំងបិទភ្នែកពុំហ៊ានមើលការពិតឬក៏ធ្វើជាខ្វាក់ផ្នែកសាសាហ៊ុនសែនថាជានាយករដ្ឋមន្ត្រីខ្មែរជាអតីតកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមថាជាអ្នកបង្រួមជាតិធ្វើឲ្យមានឯកភាពជាតិសាមគ្គីជាតិមិនរំលោភសិទ្ធិមនុស្សនៅកម្ពុជាទេឧបសគ្គនៃបដិវត្តការឈូកគឺការគ្រប់គ្រងរបបរាជានិយមទី2នេះដោយបកសង្គ្រោះចៅទោះគេមើលឃើញកម្ពុជាសពថ្ងៃកំពុងស្ថិតក្នុងស្ថានភាពអាចក្នុងឈ្នាងក៏ដោយក៏បកសង្គ្រោះចៅនៅតែប្រកាសបញ្ញោកខ្មែរណាធ្វើជាសត្រូវដែរដូច្នេះវប្បធម៌ចរចារបស់បកក្បត់ជាតិនិងបកសុំក្រឡុំក្បត់ជាតិគឺជាការស៊ីសុះគ្នាក្នុងរបបអនិតិរដ្ឋអាចក្នុងឈ្នាងដើម្បីបំរើប្រយោជន៍បកទាំងពីរនឹងបំរើប្រយោជន៍ប្រទេសយួនចិនការចរចាខ្មែរនិងខ្មែរបែបនេះពុំមែនជាការចរចាបំរើកម្ពុជានិងបំរើប្រជាជាតិខ្មែរទេគឺជាការលេងប៉ាហ៊ីថ្ពិនភ្នែកបោកបញ្ឆោតមតិជាតិនិងមតិអន្តរជាតិដើម្បីជួយបំរើពង្រឹងរបបអាខ្វាក់ហ៊ុនសែនបកប្រជាជនបំរើយួនចិននិងមហាអំណាចខិលខូចដល់តែទៀតភាពចាំបាច់នៃការលុបចោលសន្ធិសញ្ញាទ្វេភាគីខ្មែរយួនដើម្បីកម្ពុជាបានទទួលឯករាជ្យគឺសន្ធិសញ្ញាទ្វេភាគីខ្មែរយួន1979 1981 1982 1983 1985និងសន្ធិសញ្ញា2005គឺជាជំហានដំបូងនៃការអនុវត្តនិងគោរពកិច្ចព្រមព្រៀងប៉ារី23តុលា1991ដើ
ำไปดอสลายเราเวียงขมายหนึ่งขมายนำไปกัมพูชีบานตัวไอเกรดหนึ่งปรนัดเพียบตะใดสั้นเติบกัมพูชีอาจอนุวัตสถิสไรเพียบลัทธิประเทศตะปไต่บานปิงลิงดอยประเทศเจ็ดขมายแตงมุกในขนมสกในกลายสกโดยเฉพาะตีมวยคือประเทศเจ็ดขมายได้เตรียมล้มระบบพลสันกันจะยวนอ้อยบานเจดขาดสั้นน้องกูดานี้ปะสังกรเจ้านั่งสักกรรมจุนนั่งประเจี๊ยดขมายบานโยชบะใต้ระบอบอาควาฮอนแซนบาเจจอดปะนี่ท่าเจกรมกบฏเจี๊ยดคบขัดน้ำใบรุมรุมระบอบเวียเขาฉบับคบขัดจมวิสหรัฐอเมริกเวียก็รมเลปะสังกรเจ้าเจ้าแต่มาดองน้ำใบเวชเนียขมิ้นกู้ประกวดในเปย์บัชนาทขายกากดาปีปอนดับประไปชังหมกมุ่นการรมเลปะประชังนี่เวียบานประเมินประเจี๊ยดขมายท่าบาผมบัชนาทออยเวียกัมพูชีหนึ่งเมียนสังเกตพรุ่งสังเกตหนึ่งการเมียนพรุ่งฮอนแซนเวียกรายมันจบไปอำนาจมันกรอบชันเตะในประเจี๊ยดขมายเติมเมียนการบังการก็จบบ่ดำนังออยปะแตงปีให้ดับมันโจนขนมรับท่าทำล้นเจ็ดพอนตายสถาบันนากระดอยบาผมอาบัมบราระบบอาขวะฮอนแซนเตอาขวะเวียนดังรมเลี้ยเจ้าหรือดอมบรรลุจะสมาชิกในขนมสถาบันลุเจ้าเจงอุติฮอดโดยก็จบสับทั้งไงผมสอบฉบับเต้ปลัวผมเมียนสมาชิกในปะประชังจบชนะเต้ตามปัดประเจจิตขมายตรีกาโกจบไอกระดิปัดปัดคือโกจบได้เมียนสมาชิกผมทัดในขนมปะในโยบายนามวยไล่ที่ปีเตรารมล้มระบบบริจินในยมซีแปอ้อยบ้านเต้ประเจจิตขมายไอกลุ่มดอกกรรมปัจจุบันปลัวยวนฮานอยนั่งระบบอาควาออนซันเวียประกาศทักขมายผมไอลบสันทิสัญญาปีปอนพรำบานเต้ประสดติงมงบานเจ้าฮัททะเลคารวยไฮคือสันทิสัญญาปีปอนพรำนี่ไฮได้ดอลนัตยานุกลเพียบเอาสันทิสัญญาทเวเพียกีจ่าจ่าดัมใบอาควาฮอนไซนึงยุนอนาในกลมพัดยกดันในพรมประตูนึงก่อนเดือนนี้เป็นก่อตรอลเจดามปัจจุบันการชุกยุลธาประเทศเจ้าขมายเตยแต่เงือบรุมล้มระบอบเรียเชียนในยมตีปีกบับจิตนึงระบอบอาควาฮอนไซนกลมนิขมายกระหอมปอลปอตีปีอ้อยบานเจดไลค่าเต็มเกตตัวบานสถิตสไรเพียบนึงลัทธิประเทศตะปไต่ในขนมกัมพูชีไอเกรียดเมียนโปรนับเพียบตักได้หายเติบปัดวัดกระชุกไอ้งอมคเนธเวรับทัดทอมลงทำไมมวยจะมวยประเจี๊ยดขมายดำใบดอสลายปัญหาเนียนอ้อยบานดอยเช่าจะมวยอันตรายเจี๊ยดเจียนนิกนิรันปลัวเกนังกอสางกัมพูชีในขนมตัวเสนวิสัยบำรามนุษย์เจี๊ยดสอบตามทอมลงองกาสหประเจี๊ยดเจี๊ยดสอบตามสกได้ทลายกาเชื่อสกอนในสถิมนุษย์นั่งสอบตามสกได้ทลายการรวมในประเทศไซส์ปรามทำไมนี่การปิดทั้งไงมาภายมวยมีเนียปีปอนดับลมใบในสื่อไหนในขนงกรมประสาสถิมนุษย์ในองกาสหประเจี๊ยดเจี๊ยดประเจี๊ยดเจี๊ยดทำไมเตยแต่คลาห้างเห็นบอกบังเจ้าตัวเสนวิสัยในปะส่งกลัวเจ้าจ้ากลมเรือสักในภูมิเจ้าเจงชบความตรอดเจียนในยมตีปีสีแปอ้อยบานเฉียบบนสั้นเติบอวัยวะอาจปรับประเติบบานให้สอบตามฉันแต่ในประเจี๊ยดขมาเจียมนุษย์เจี๊ยดตามวิธีอะหังซาปรวจตามฉบับอันตรเจี๊ยดหนึ่งตามโกกาสถิสไรเพียบในประเจี๊ยดเนียนเนียขนมประเทศเสรีปรุนิเดรัตคือเจี๊ยสกรรมเพียบได้โชว์ด้วยฉันแต่ประเจี๊ยดเจี๊ยดปุ่มแมนโชว์หรือบอกบูหมดในอาควาฮอนซันปรปติปีนูไลโดยเฉพาะชาวเลยยนตกาบอกประชามติดำใบอนุมัติสมรัยเลยปัญหาทมทมเนียนี้ตามการบัชนอตเนียนี้ธนาเจียดธนากรามเจียดโดยเจริญสเพียแต่งปีเรือกรมประสาคัดคมสระฤทธิ์นี้คันสังกาเติบเมียนไอกริจเพียบในสถาบันเนียนี้ได้เติร์ดแต่ชาวเลยมูลฐานในรัฐธรรมนูญทำไมคือกังวลไอกริจในสถาบันรัฐเนียนี้ให้หนึ่งเอาไว้ได้สมรัยในเลยแต่บอบโบมอนอาควาออนไซน์ได้ทั่วออยปัดวัดกาชุบให้ระบบนิทาเจอระบบอาจขนมเชียงปุ่มแมนเจอระบบนิเตอร์ให้เจอระบบได้เมียนอาสเทระเพียบนั่งอาเชียนตื่นรกส่งเครียมบังการล้างดอยอาควาออนไซน์ได้มันพร้อมช่อแจงปีอำนาจโดยฉะนั้นประเจี๊ยดขมายเตยแต่เฮียนพโดพละยุนตะกาส่งกลุ่มปัจจุบันป
ពីលើដល់ក្រោមតាមការធ្វើបដិវត្តកាឈុកដោយអហង្សាព្រោះដើម្បីបំរើប្រជាជាតិខ្មែរជាមនុស្សជាតិពុំមែនដើម្បីសម្លាប់ប្រជាជាតិខ្មែរនោះទេព្រោះប្រជាជាតិខ្មែរបានរងគ្រោះចិត្តមួយសតវត្សរ៍មកហើយក្នុងរបបខ្មែរក្រហមជិះជាន់សក្តិភូមិរាជានិយមទី2និងរបបខ្មែរក្រហមហ៊ុនសែនប៉ុលពតទី2សប្តាហ៍ថ្ងៃដូច្នេះគឺជាទស្សនវិស័យបំរើមនុស្សជាតិដែលបដិវត្តកាឈូកបានអនុម័តយកពុំមែនជាបដិវត្តបង្ហូរឈាមដោយដែលកែមសុខាបានអះអាងនោះទេគឺជាបដិវត្តកសាងនីតិរដ្ឋនៅកម្ពុជាឲ្យបានជាដាច់ខាតក្នុងអហិង្សាព្រោះដំបូងគឺដើម្បីរំដោះមាតុភូមិកម្ពុជានៅក្នុងបរណភាពទឹកដីពីចន្លោះឆ្នាំ1963ដល់ឆ្នាំ1969បន្ទាប់ទៅគេអាចរំដោះប្រជាជាតិខ្មែរឲ្យបានទទួលសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យស្របតាមកិច្ចព្រមព្រៀងប៉ារី23 ដុល្លារ 1991ដូច្នេះទោះជារបបរាជានិយមឬជារបបសាធារណរដ្ឋនិយមដែលអាចចេញមកពីប្រជាមតិនៃប្រជាជាតិខ្មែរក៏របបសេរីទាំងពីរនេះត្រូវតែបំរើប្រជាជាតិខ្មែរគឺគោរពនិងយកឆន្ទៈនៃប្រជាជាតិខ្មែរជាមូលដ្ឋានពុំមែនយកបបោមាត់នៃអាខ្វាក់ហ៊ុនសែនជាត្រីវិស័យនោះទេនេះគឺជាដំណោះស្រាយដែលត្រូវប្រើពេលយូរដោយអហិង្សាដោយសន្តិភាពតែនឹងអាចធ្វើឲ្យកម្ពុជាមានគ្រឹះជានីតិរដ្ឋមាំមានស្ថិរភាពមានសន្តិភាពនិងទទួលការអភិវឌ្ឍសេដ្ឋកិច្ចបានជានិច្ចនិរន្តរ៍ធាតផ្សំនៃបដិវត្តកាឈូកនៅកម្ពុជាគឺដំណោះស្រាយបញ្ហាដីធ្លីឲ្យបានឆាប់បន្ទាន់ក្នុងយុត្តិធម៌ដំណោះស្រាយផ្លាស់ប្ដូររដ្ឋាភិបាលឲ្យបានដំណោះស្រាយផ្លាស់ប្ដូរសភាដំណោះស្រាយបញ្ហាពុករលួយដំណោះស្រាយបញ្ហាហិង្សាដំណោះស្រាយបញ្ហាឯករាជ្យភាពតុលាការដំណោះស្រាយបញ្ហាសង្គមកិច្ចដំណោះស្រាយបញ្ហាសេដ្ឋកិច្ចក្រោយពីមានដំណោះស្រាយលើឯករាជ្យមាតុភូមិកម្ពុជានិងដំណោះស្រាយស្ដីពីសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិខ្មែរដំណោះស្រាយបញ្ហាអភិក្រតភាវូពាណិជ្ជកម្មនៃកងកម្លាំងនានាគឺជាដំណោះស្រាយចាំបាច់បន្ទាន់សម្រាប់កសាងកងទ័ពប៉ូលីសនគរបាលកងរាជអាវុធហត្ថកងអង្គរក្សទេពកងកម្លាំងទ័ពនានាទាំងនេះអាចជាកងកម្លាំងបម្រើមាតុភូមិកម្ពុជាបម្រើប្រជាជាតិខ្មែរពុំមែនដើម្បីបម្រើអាខ្វាក់ហ៊ុនសែនបម្រើគ្រួសារវាបកពោវានិងបកប្រជាជនដែលជារណបបរទេសអាណានិគមយួនចក្រពត្តិចិននោះឡើយទេប្រជាជាតិខ្មែររកឃើញនៅសាមគ្គីភាពហើយអាចរួបរวมគ្នាឡើងវិញបានជាប្រជាជាតិទាំងក្នុងស្រុកទាំងក្រៅស្រុកដូច្នេះទួលនទីខ្មែរក្នុងស្រុកនិងខ្មែរក្រៅស្រុកគឺជាសកម្មជនប្រយុទ្ធហើយសហការជាមួយអន្តរជាតិឈរលើមូលដ្ឋានច្បាប់និងសិទ្ធិនៃមនុស្សជាតិក្រោមច្បាប់នៃធម្មនុញ្ញអង្គការសហប្រជាជាតិជាមួយសម្ពាធពីប្រទេសសេរីគឺសហរដ្ឋអាមេរិកអឺរ៉ុបឡាបច្ចុប្បន្នបកសង្គ្រោះចៅបន្តការតស៊ូពីក្រៅប្រទេសរណសេរំដោះជាតិខ្មែរនៃសំសេរីក៏អះអាងថាគេតស៊ូដោយអហិង្សាពីក្រៅប្រទេសដែរគឺពីប្រទេសន័រវេសនិងដាណម៉ាកបដិវត្តកាឈូកកំពុងតស៊ូពីក្រៅស្រុកដែលមានសកម្មជននៅសហរដ្ឋអាមេរិកនៅអឺរ៉ុបលាក់ហើយកំពុងជ្រាបចូលយ៉ាងជ្រៅទៅក្នុងសន្តានចិត្តនៃប្រជាជាតិខ្មែរដោយអហិង្សានៅក្នុងស្រុកព្រោះគឺជាយុទ្ធសាស្ត្រនៃមនុស្សជាតិពុំមែនជាសភាវគតិបែបសត្វដេរឆានកាចសាហាវប្រយុទ្ធតបតជាមួយក្រុមដេរឆានណាមួយមិនខ្លាចស្លាប់នោះឡើយដូច្នេះបដិវត្តកាឈូកក្នុងនាមប្រជាជាតិខ្មែរជាមនុស្សជាតិនឹងត្រូវតែឈ្នះលើរបបផ្ដាច់ការកញ្ចាស់បរទេសដោយខ្មែរក្រហមហ៊ុនសែនប៉ុលពតទី2ជាដាច់ខាតជ័យជំនះរបស់បដិវត្តកាឈូកគឺជាជ័យជំនះរបស់កម្ពុជានិងប្រជាជាតិខ្មែរទាំងមូលនឹងជាជ័យជំនះរបស់អន្តរជាតិផងដែរដើម្បីគោលបំណងបំរើសន្តិភាពពិភពលោកបំរើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិខ្មែរនិងមនុស្សជាតិដូច្នេះមនុស្សជាតិនឹងឈ្នះលើសភាវគតិនៃរាជានដែលរបបផ្ដាច់ការកុម្មុយនីស្តខ្មែរក្រហមហ៊ុនសែនប៉ុលពតទី2កំពុងឈ្លានពានបង្ក្រាបមកលើប្រជាជាតិខ្មែរបំរើបរទេសហើយប្រជាជាតិខ្មែរនឹងឈ្នះលើរបបសក្តិភូមិរាជានិយម
ទី 2 ស៊ីប៉េបំរើរបបផ្ដាច់ការហ៊ុនសែនបកប្រជាជនប៉ុលពតទី 2 នេះហើយដែលកំពុងបំរើអាណានិគមបរទេសយួនចិនមកលើកម្ពុជាជម្រាបលាបងប្អូនជនរួមជាតិដែលស្ដាប់វត្ថុបដិវត្តន៍ការឈប់ទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ